គណៈជនជាទីមេត្រីនៅថ្ងៃពុទ្ធសប្តាហ៍នេះទីភ្នាក់ងារស្រាវជ្រាវពលិអន្តរជាតិអិនធើពូលបានประเมินថាវាសាំងកូវីដ19អាចនឹងคลายជាកោដដៅបណ្ដាញឧក្រិដ្ឋកម្មទីភ្នាក់ងារស្រាវជ្រាវពលិអន្តរជាតិអិនធើពូលបានประเมินនៅថ្ងៃពុទ្ធថាបណ្ដាញឧក្រិដ្ឋកម្មកំពុងដក បោដដៃលើវ៉ាក់សាំងកូវីដ -19 ហើយអាចនឹងរកវិធីសាស្ត្រដើម្បីលុបវ៉ាក់សាំងខ្លាំងៗនេះបញ្យងតាមការចែងផ្សាយដោយសារព័ត៌មាន CNA នៅយប់ថ្ងៃពុធទី2ខែធ្នូឆ្នាំ2020ប៉ូលីអន្តរជាតិ Interpol ដែលមានទីស្នាក់ការកណ្ដាលនៅប្រទេសបារាំងបាននិយាយថាខ្លួនបានចេញសេចក្តីជូនដំណឹងជាសកលទៅកាន់អ្នកអន្តរជាតិបែបនៅទូតទាំងប្រទេសជាសមាជិក ចំនួន194របស់ខ្លួនដោយព្រមៀនពួកគេឲ្យត្រៀមខ្លួនសម្រាប់បੰដិញអូក្រិតកម្មដែលកំពុងដាក់ពោតដៅលើវ៉ាក់សាំង Covid-19 ដោយផ្ទាល់ឬតាមអនឡាញតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនលោកចេកិននៃជាអគ្គលេខាធិការ Interpol បានលឹកឡើងយ៉ាងដូចនេះថានៅពេលដែលរដ្ឋាភិបាលកំពុងមមាញឹកក្នុងការរៀបចំវ៉ាក់សាំងអង្ការអូក្រិតកម្មនេនីក្រុងនិងជ្រាតជ្រែកឬរំខានដល់ចង្វាក់ កត់គំបណ្ដាញអក្រិតកម្មទាំងនោះទៀតសោតក៏នឹងបដោតលើការវាយប្រហារតាមរយៈការបង្កាត់កេះហតទំព័រខ្លាំងៗនិងការព្យាបាទខ្លាំងៗផងដែរដែលអាចបង្កហានិភ័យយ៉ាងខ្លាំងដល់សុខភាពរបស់ប្រជាជន